ឡើងភក់ស្រាអីអូនេះគេធ្វើឲ្យទួនទួនឡើងស្រួលនេះស៊ីធីបងប្អូននេះដល់ទៅហែទៅកន្លែងយើងនេះនោះតានេះកន្លែងបាទបាទបាទនេះខ្ញុំមកកន្លែងនេះបងប្អូននេះម៉ែញអ៊ីនធឺណិតខាងវិញនេះអត់ឲ្យជីកង់ចូលទេបាទយើងចង់ដឹងដាណាតែណាតែណាយើងចូលមកយើងនេះតិចតិចយើងត្រូវដើរតាមនេះនេះឥឡូវយើងនៅនេះណាឥឡូវយើងត្រូវត្រឡប់ទៅវិញហ៎នេះមកតាមនេះហ៎ហើយបានយើងចេញទៅវិញនេះចូលមកកន្លែងនេះហើយព្រឹកមិញយើងចូលហ្នឹងណាយើងចូលមកតាមនេះហ៎នេះចូលតាមនេះហ៎ព្រឹកមិញហ្នឹងណាហើយយើងដើរមកតាមនេះហើយបានយើងនេះអាផ្ទះកញ្ចក់នេះយើងមើលនេះអឺអឺនេះដើរមកតាមចេះមកចូលជុំផ្ទះកញ្ចក់នេះហ៎ហើយយើងដើរមកនេះអូនៅច្រើនកន្លែងចតជួចតបានដល់ដល់ទៀតឥឡូវហ្នឹងយើងទៅចេះទៅចេះទៅមើលកន្លែងនេះហើយយើងទៅទៀតហើយថ្ងៃក្រោយចាំយើងមកទៀតចាដើមអស់ហើយណាយើងតែមកកន្លែងនេះយើងអត់ទាន់មកនេះកន្លែងនេះមកដល់នៅហើយកន្លែងនេះក៏អត់ដែរយើងចូលពីណាមកមិញហ្នឹងនេះយើងចូលពីទីនេះហ៎អូចូលពីទីនេះហ៎អូអូទៅធំដល់ដល់ឥឡូវយើងទៅតាមទៅមើលអាកន្លែងនេះហើយចាំថ្ងៃក្រោយមកយើងថតរូបមើលកន្លែងអូខេទៅដល់តាមនេះបងប្អូនចូលជុំមេឃល្អណាស់ទៅតាមនេះណែកូនវិញហ្នឹងបាទអង្គទៅតាមឃើញទេលែងចោលក៏ស្លោទៅតែអកើញទៅខំខ្ញុំខ្ញុំបាញ់ទៅឃើញថតមួយទៀតអូមកអាមួយខាងណនោះណាទៅតាមនោះណាស់ដើរតាមគេដើរអឺខ្លាញ់ North Terrace North Terrace North Terrace ណាថានោះអត់ឡើយនៅនេះតើមកគេចូលតាមនឹងចេះតិចនេះនេះអាផ្លូវអាស្អីអានេះអាកន្លែងគេអើយើងឡើងពីនោះមកបន្តិចដល់នេះតាមផ្លូវគេដើរតាមនេះទៅចាំមកវិញមកមើលគេតិចសិនផ្លូវណាឯថាផ្លូវណាមិញមិញមើលស្វាហ្នឹងមិញហ្នឹងអាហ្នឹងហ៎អូខេមានគេមកសង់ត្មងសង់អីចឹងហ៎អូកន្លែងអស់នេះស្អាតខ្យល់ធ្លាក់ស្លឹកឈើមកចាំយកម
បាទមកជុំទៅកូនហ្នឹងមានខ្វះអីទេប្រហែលអញ្ចឹងនេះនៅវាក្រោយនេះមិញមើលវាក្រោយហ្នឹងបាទអត់ដើមស្អាតដើមមិនតិចមិនតិចឆ្នាំដែរក៏មិនតិចរយឆ្នាំដែរតាឃើញចេះហើយណាអរទេដើរតាមប្របផើទៅកពស់កពស់ដើមឈើទៅហើយបងកសែរេកន9ផលិតគុណណាពួកមានស្អីស្អីចឹងមកមើលនេះមកស៊ីខ្វាយស៊ីផ្លូវចូលមួយទៀតដែរនេះទៀតខ្លែងអូនេះបងប្អូនណាចង់ចូលញ៉ាំចូលទៅនេះនេះកន្លែងនេះកន្លែងភ្លក់ស្រាអស់ចាលហ្នឹងអាកន្លែងនេះកន្លែងភ្លក់ស្រាអីអើកន្លែងនេះចូលឆ្មាផ្លែបេះយកទៅដាក់ស្រាអីស្រាភ្លក់ស្រាកន្លែងភ្លក់ស្រាអីអញ្ចឹងមកហូបមកភ្លក់ស្រានេះដល់នេះគាត់ដាក់ដបស្រាផងវាហូបនេះដល់កន្លែងនេះកន្លែងភ្លក់ស្រាល្បីស្រាស្អីស្រាស្អីមាននៅនេះទាំងអស់កែវគេតម្រៀបដបវាស្អាតទាំងអស់ហូបនេះចង់បានពូមានស្អីពីនេះយកតែនេះទៅបងប្អូនចង់មានកន្លែងដើរលេងកន្លែងដើរអីនេះកន្លែងហ្នឹងកន្លែងគេធ្វើឲ្យយើងភ្លក់ស្រាមិនទេថ្ងៃនេះថ្ងៃច័ន្ទទេបងប្អូនអត់មានមនុស្សមកភ្លក់ទេមានក៏មានតិចដែរនេះយើងធ្លាប់បើកឡានមកកាត់ហ្នឹងយើងឃើញតែកន្លែងភ្លក់ស្រាបាទនេះបាទហ៎បាទអានឹងចេញទៅក្រៅវិញហ៎អញអើចេញទៅចេញទៅផ្លូវទៅទៅដើរទៅតាមនេះចឹងដើរទៅឡានហ្នឹងចឹងចេញទៅបានទៅដល់ឡានទៅអើចង់មើលអាកន្លែងហ្នឹងពួកអត់ដឹងរៀនធ្វើស្រាទីមករៀននៅហ្នឹងអើពួកយូនីមួយហ្នឹងមកកន្លែងតើ booking អីណាពួកធ្វើស្អីស្អីគេណាការដែលឆ្នាំណាពួកចិនបញ្ជូនកូនសិស្សវា 20,000 អ្នកមករៀនស្រាកន្លែងនេះកន្លែងចាំដល់កន្លែងនេះវាចោលឃើញមើលស្អីតែបន្តិចគេជិបជិបដល់មើលចូលនោះអញ្ចឹងហីយាយគេជិបជិបណាបាទធំ
នោះវាដាក់នោះកន្លែងរៀនធ្វើស្រាអើកន្លែងធ្វើស្រាកន្លែងយូនីរៀនធ្វើស្រាចឹងឡើងឆ្នាំណាពី200,000អ្នកពីឡើងមកបាត់ដុលឡារបាត់ដុលទេណ៎នោះទៅតាមអត់ទេនោះចង់ទៅតាមវិញតែតែទៅវិញតាមនឹងបបតអាកន្លែងនោះខ្ញុំចេញតាមនឹងបើខ្ញុំចង់មកមើលអានេះតិចហេគេដាំពាំងមកជូឲ្យធ្វើស្រានេះពីក្រោយនេះឃើញទេនេះហេ University Adelaideនេះគេដាំត្រៀងមកជូនតិចគាត់ជាថាធ្វើទៅតាមធម្មជាតិចាំទៅឲ្យមើលណាជួយជួយនិយាយពូណាបាទហើយចតឡានអូនេះបាត់ហ៎បាត់ដល់ចូលគាត់តាមនេះអូចូលតាមនឹងតានេះមានផ្លែគេឲ្យមើលដឹងអីប៉ានទៅទៀតដើរក៏រួចដែរទៅណាក៏បានស្អីរួចហើយហើយអាហ្នឹងចង់ក្រៀវចង់ធ្វើអានេះស៊ីនេះអានោះធំនេះណោះនេះអានោះក្ដាមអីមិនតែចូលបានចូលតែហ្នឹងទេអាទៀះហ្នឹងស្ដាមសុទ្ធដោយអារបស់មកពីប្រទេសក្ដៅអីនោះអណាញោស្អីដើមឈើក្ហមស្អាតណាស់ខែនេះអូមើលតអាខាងនេះហ៎អឺមានអេវីវមើលតអាខាងនោះផាកហ្នឹងអីនេះមកយើងមកយកស្អីស្អីមកស៊ីកន្លែងអូនេះគេធ្វើឲ្យទួនទួនដើរស្រួលនេះដើរវាតែស្រួលទួនទួនអត់ឈឺជើងចាក់អេប៉ុងនេះហើយផាកធំអស់នេះយើងមិនទួនដើរសពអ่ะយើងអត់បានដើរក្រៅផងបាទ